ទេវតានិងមនុស្សមនុស្សត្រូវការប្រើប្រាស់អីមានអីទេវតាក៏ប្រើប្រាស់ដូចគ្នាដែរមិនខុសនឹងមនុស្សទេមនុស្សមានប្តីមានប្រពន្ធមានស្រីមានប្រុសបរិភោគមហូបអាហារស្លៀកសម្ពត់ស្ដីអីខោអាវអីទេវតាមានដូចគ្នាទាំងអស់ទេវតាជាប់ចម្ពាក់ដោយកម្មគុណ5ដូចគ្នាក៏គ្រាន់តែវាប្លែកគ្នាត្រង់ថារបស់សម្ភារៈរបស់មនុស្សយើងយើងផលិតយើងធ្វើទាំងអស់ស្អីក៏យើងត្រូវធ្វើដែរត្រូវធ្វើកម្មដែរតែទេវតាអត់មានធ្វើកម្មដូចយើងទេគេថាប្រើរបស់ទើបទេវតានឹកឃើញចង់បានអីរបស់នេះវាកើតឡើងរបស់ទឹមនេះវាកើតព្រោះកាលទេវតានៅជាមនុស្សបានធ្វើសេចក្តីល្អថ្នាក់កម្មាវិចរកុសលចិត្តមានធ្វើទានធ្វើសិលជាដើមដល់អានិសង្សនៅអស់ជីវិតទៅកើតក្នុងឋានសួគ៌បុណ្យដែលកាលធ្វើនឹងឯងពីមនុស្សទៅมันពិបាកធ្វើអីទេតែនឹកចង់បានអីវាកើតเขาទៅផលដែលធ្វើល្អប៉ុណ្ណោះនៅសោះឲ្យជ្រាបអញ្ចឹងអានេះគេថ្នាក់ចិត្តទី1កម្មាវិចរកុសលចិត្តចិត្តទី2រូបាវិចរកុសលចិត្តពួកលោកអ្នកចម្រើនសមាធិកម្មដ្ឋានទាំង40ហ្នឹងអប់រំចិត្តរបស់ខ្លួនពោឲ្យរំដោះចិត្តរបស់ខ្លួនឲ្យចេញចាកពីកិលេសចិនកណ្ដាលដែលវាគ្រប់គ្រងចិត្តហ្នឹងចិត្តយើងធម្មតាអត់ឯករាជ្យទេណាគ្មានសេរីភាពទេណាកិលេសវាស្រោបជា5កិលេសចិនកណ្ដាលធ្វើអីទៅតាមតាអកិលេសហ្នឹងឯងវាបញ្ជាឲ្យទៅកិលេសមិនដែលឲ្យយើងធ្វើអីល្អតែធ្វើតែរឿងអាក្រក់ហ្នឹងឯងតែចម្រើនអប់រំចិត្តទៅចិត្តនោះរំដោះខ្លួនចេញពីអាណានិគមរបស់កិលេសមានសេរីភាពខ្លួនឯងចិត្តមានពន្លឺភ្លឺថ្លាចិត្តនឹងស្ងប់ល្អទៅវាកើតគេហៅកើតអបណាសមាធិចិត្តវាស្ងប់កើតអបណាសមាធិបឋមឈានកើតឈានហ្នឹងវាកើតបៃតេ5ជំនួសអាកិលេស5ហ្នឹងវារលាត់វាបាត់ទៅវាកើតជំនួសឡើង5ថាវិតកវិចារៈបៃតិសុខៈឯកកតានឹងអង្គរបស់ឈាននឹងកើតឡើងអាកិលេស5រលាត់ទៅអាអង្គ5របស់ឈានកើតទៅនៅជំនួសអាកិលេស5ហ្នឹងឯងធ្វើចិត្តឲ្យស្ងប់កើតបៃតិបៃតិប្រែថាសេចក្តីឆ្អែតកាយឆ្អែតចិត្តកាយក៏សុខស្រួលចិត្តក៏ស្ងប់ស្រួលគ្មានរសាប់រសល់រសែរសល់ចុករយអីទេស្ងប់ស្រួលត្រង់ត្រង់អំណាចបៃតិកើតពីឈានគេហៅថារូបឈានអរូបឈានហ្នឹងមាន5ឈានទី1ទី2ទី3ទី4ទី5វាខ្ពស់ទាបចឹងគ្នាដូចយើងសិស្សសាលាដែលទៅរៀនថ្នាក់ទី1ចេះបណ្ណាទី2បណ្ណាចេះខ្ពស់តាមគ្នាពួកនឹងគេហៅរូបឈានអស់ជីវិតទៅកើតក្នុងឋានព្រំមានរូប6ដណ្ដប់ជាព្រំ16ជាថ្នាក់ទី3គេអប់រំចិត្តគេដោយសមថសមាធិដែលក្នុងអរូបឈានអរូបឈានគេចម្រើនគេមិនយកវត្ថុមកជាទីតាំងរបស់ចិត្តទេគេយកអាកាសដែលលហលហេវនោះមកទីតម្កល់ចិត្តដោយគេបរិកម្មនៅក្នុងចិត្តគេថាអាកាសោអនន្តោជាបល័យអាកាសោគឺលហលហេវអនន្តោទីដែលល្អលហេវរកទីបំផុតមានទេដែលវាសម្រេចឈានเขาអរូបឈានអរូបឈានយ៉ាងពួកនឹងដល់អស់ជីវិតទៅកើតក្នុងឋានព្រំអត់រូប4ជាន់ព្រំទាំងមានរូបទាំងអត់រូបរួមទៅ20ជាន់ពួកព្រំគ្មានភេទជាស្រីជាប្រុសអីទេក្នុងគម្ពីរលោកសំដែងប្រាប់ព្រំក៏មិនបរិភោគមហូបអាហារដូចទេវតាដែរព្រំអាចរស់នៅបានព្រមអំណាចបៃតេណាត្រត្រង់ចិត្តជីវិតរូបកាយរបស់ព្រំនឹងឲ្យរស់នៅបៃតេណាត្រត្រង់កាយជីវិតរបស់ព្រំឲ្យរស់នៅបានព្រំអត់បរិភោគអាហារអីទេអានេះថ្នាក់ចិត្តទី3អប់រំហ្នឹងអប់រំចិត្តទី4គឺលោកុត្តរៈចិត្ត លោកុត្តរចិត្តនឹងជាចិត្តរបស់ព្រះអរហន្តទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាដើមលោកុត្តរចិត្តកៅនិព្វានកិលេសលោកកំចាត់កិលេសអស់ហើយលៀងជំរះកិលេសដែលនៅក្នុងចិត្តរបស់លោកអស់ហើយកិលេសមាន3ថ្នាក់កិលេសគ្រោតក្រៀតលៀងជំរះដោយសិលកិលេសចិនកណ្ដាលលៀងដោយសមាធិកិលេសចិនល្អិតលៀងដោយបញ្ញាណាវាមានថ្នាំសម្រាប់ទៅលៀងជំរះចិត្តឲ្យស្អាត3អត់ដល់លៀងជំរះចិត្តស្អាតទៅចិត្តនោះអត់មានអីទេលក់ស្អាតចេះទំនេរមានញោមញាតណាដែលទៅលេងកំពង់សោមដែរមានណាធ្លាប់ទៅកំពង់សោមដែរទៅមានដែរបានពិនិត្យមើលទឹកសមុទ្រដែរគាត់តែឃើញបើមិនបានពិនិត្យមើលឲ្យឃើញហេតុផលមែនទេក្នុងគម្ពីរលោកសម្ដែងតែចិត្តរបស់ព្រះអរហន្តស្អាតដែលទឹកសមុទ្រចឹងទឹកសមុទ្រយើងទៅមើលអត់មានកកដីធូលីអីលាយក្នុងទឹកអត់មានទេណាឆ្លាឆ្វេងមានជាតិកកធូលីលំអងក្នុងទឹកទឹកលលោកនឹងវាវាយបន្លិចទៅបាតដីអស់ហើយទៅនៅសមុទ្រណាទឹកថ្លាស្អាតចេះអាលំអងធូលីកកសម្រាមទុកដូចជាកិលេសបដល់អាធូលីនោះវាក្រាបទៅអស់ធ្លាក់ចុះទៅបាតសមុទ្រឯសាលលោកនៅវាយបន្លិចអត់ហើយទឹកថ្លាឆ្វេងអត់មានអីទេយ៉ាងណាមិញចិត្តរបស់ព្រះអរហន្តដូចទឹកសមុទ្រដូចគ្នាស្អាតចេះគ្មានលំអងធូលីអីទេនេះលោកទីឧបមាវិសួរតើលោកអ្នកអស់កិលេសចិត្តលោកយ៉ាងម៉េចនិយាយពីចិត្តអ្នកអស់កិលេសថាព្រះអរហន្តលោកមិនចេះភ័យចេះខ្លាចចេះភ្ញាក់ចេះផ្អើលរន្ធត់ញាប់ញើអីសំបីមានពួកជនពីលណាយកគ្រឿងសត្រាវុធដាវលំពេងអីទៅគំរាមលោកលោកមិនចេះខ្លាចមិនចេះតក់ស្លុតទេទេអត់ចេះខ្លាចតក់ស្លុតទេព្រោះសេចក្តីត្រេកអរពីលៀបពីសការៈពីការសរសើរពីសោកសេចក្តីសោកក៏មិនមានពីព្រោះសេចក្តីភ័យខ្លាចត្រេកអរប្តីភ័យខ្លាចតក់ស្លុតរំភើបញាប់ញើក្តីឬត្រេកអរអីវាកើតពីកិលេសទេកិលេសទេអ្នកធ្វើឲ្យភ័យឲ្យខ្លាចភ្ញាក់ផ្អើលធ្វើឲ្យរីករាយសប្បាយដល់លោកកំចាត់កិលេសអស់ហើយមានស្អីធ្វើឲ្យលោកពេលខ្លាចនៅស្ងៀមចឹងចឹងអត់ក៏ក្រៅរំភើបទេអានឹងនិយាយពីលោកអ្នកដែលអស់កិលេសកាលនិព្វានកិលេសហ្នឹងសំបីតែញោមញាតបានមកហូបអាហារឲ្យឆ្ងាញ់ឬក៏មិនឆ្ងាញ់អីទៅប្រគេនលោកច័ន្ទដល់ប្រគេនលោកច័ន្ទអីចង់ដឹងថាប្រគុណម្ចាស់អើយមកហូបនេះមានអជារសឆ្ងាញ់ឬយ៉ាងណាសួរលោកបើសិនណាជាមនុស្សបទជនអ្នកបួសជាបទជនញោមញាតគ្រប់គ្នាក៏ដែរតែគេសួរត្រូវឆ្លើយអូឆ្ងាញ់ហើយគប់ចិត្តហើយទៅបែបមិនឆ្ងាញ់ក៏ថាឆ្ងាញ់ដែលលើកទឹកចិត្តអ្នកស្លនោះដើម្បីឲ្យគេសប្បាយចិត្តឬឲ្យគេយកមកឲ្យឆាន់ទៀតអានេះក៏បញ្ជោតែព្រះអរហន្តមិនមានទេសម្ដីហ្នឹងលោកឆ្លើយតែចម្រើនពរញោមមកហូបរបស់ញោមនេះល្មមតែញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបានញោមមើលអត់មានថាមិនឆ្ងាញ់អត់មានថាឆ្ងាញ់ទេថាបើល្មមតែត្រត្រង់រូបរាងកាយជីវិតឲ្យប្រព្រឹត្តទៅបានញោមមើលវាផុតស្លាក់ទាំងអស់តើថាឆ្ងាញ់មិនឆ្ងាញ់អាហ្នឹងគេលេះនិយាយពីចិត្តព្រះអរហន្តឲ្យស្ដាប់ម្ដងទៅអាហ្នឹងចឹងសួរយកចោលោកបរិនិកិលេសវានិព្វានអស់ហើយគេនិព្វានដល់ចឹងខណ្ឌរបស់លោកនៅមិនទាន់បរិនិព្វានហ្នឹងសួរតើលោកត្រេកអរទេការរស់នៅរបស់លោកអត់មានទេស្ងៀមធម្មតាលោកទីទៅដូចជាពូកម្មករទៅស៊ីឈ្នួលធ្វើការបម្រើការងារគេហ្នឹងរងចាំតែមួយខែ30ថ្ងៃមកដល់នឹងចប់មួយខែថ្ងៃនឹងបានទទួលរង្វាន់ពីការងារដែលខ្លួនធ្វើយ៉ាងណាមិញព្រះអរហន្តលោករងចាំតែកាលដែលបរិនិព្វានមកដល់លោកនឹងបានចេញចាកអំពីសង្សារទុក្ខទៅកាន់ព្រះនិព្វានបានប៉ុណ្ណឹងទេណាហើយញោមញាគិតមើលមកមានអ្នកណាបំទៅពីមនុស្ស បើគ្មានមនុស្សធ្វើល្អទេវតាប្រព្រំអីក៏មិនមានព្រះអរហន្តក៏មិនមានតែពីមនុស្សអស់វាចឹងថាណាបកែជាអ្នកដែលថាទេវតាប្រអិនព្រំបកែជាងចេះតាថាមានហេតុណាឲ្យឃើញតាទេវតាព្រំដែលឃើញផងឮតែឈ្មោះស្គាល់តែឈ្មោះបើថាមនុស្សបកែឃើញមនុស្សធ្វើការណាឲ្យខ្លួនឯងទៅចឹងអារឿងអាហ្នឹងមួយហើយឥឡូវយើងនិយាយពីសម្ភារៈឧបករណ៍ប្រើប្រាស់នៅលើពិភពលោកសប្តាហ៍ទាំងយើងទាំងគេឃើញហើយបានប្រើទាំងអស់តែគ្នានៅយន្តហោះអាយន្តហោះនៅលើមេឃគេធ្វើពីដែកទងន់នឹងប្រមាណតោននៃខ្លួនវាណាអានេះយើងគិតមិនចឹងអារិអាតំងន់ក៏បានរាប់តោនហើយមនុស្សទៅជីទៀតមិននឹងរាប់រយនាក់នឹងប្រមាណតោនសង្កត់ទៅលើអានឹងទៀតមនុស្សម្នាក់ម្នាក់មានអីបានទៀតមកកបោពីរកបោម្នាក់ទៅទៀតក្លាប់នឹងប្រមាណ100តោនសង្កត់ទៅលើសង្កត់ទៅលើដែកនោះស្រាប់តែដែកនឹងនោះដែកលើពពកលើមេឃស្រាលយើងគិតមើលមកអាកបាលឡនោះមិនស្រាលដូចខ្លែងកោក្មេងបង្ហោះលេងខែអាស័យកដៅទេណាអានេះយើងដាក់គិតទេណាហ្នឹងដែកដែកទឹកអាកប៉ាល់ទឹកតំងន់រាប់តោនសត្វដែកយើងធ្លាប់តែឃើញឈើគេធ្វើទូកទេវាដែកទឹកអានេះដែកដែកទឹកនេះគិតមើលមកតំងន់ខ្លួនអាកប៉ាល់ទឹកនឹងប្រមាណតោនគេដឹកទំនិញរាប់រយតោនញោមមើលអាហេបដែលគេដាក់ទំនិញមួយមួយហ្នឹងកំពុងសោបអាកប៉ាល់ទឹកមកដល់គេមានគ្រឿងស្ទូចឯគេទៅលើកមកហេបដាក់មកមកឡានបេងគេហៅមកឡានអីហ្នឹងណាមកហេបមកឡានហ្នឹងណាមកអេមិនចេះតិចនេះនឹងប្រមាណ100ហេបតែទឹកឆ្លងបវ៉ាល់សមុទ្រឆ្លងទ្វីបទៀតមិនអស្ចារ្យទេណាខ្ញុំគិតមើលមកអរិអាទូរស័ព្ទដែលនិយាយមិញថាប្រប៉ិនបានដៃឃើញរូបហើយនិយាយគ្នាបានដូចនៅមកខាងម្នាក់អញ្ចឹងឯងតែមនុស្សនៅណាអានឹងមួយវិញយកមកមកគ្រឿងក្នុងសរីរៈយើងប្រមាត់បេះដូងពោះវៀនស្ទួចយើងដែលមើលឃើញណាគេបង្កើតគ្រឿងបច្ចេកដាក់មកសត្វតែមើលឃើញទាំងអស់គ្នាប្រមាត់ពោះវៀនបេះដូងអត់មានអីបាំងទេយ៉ាងហើយបើគេត្រូវការមើលឆ្អឹងឃើញតែឆ្អឹងទេខ្ញុំគិតមើលមកអានេះចឹងនេះអាមេរោគដែលវានៅក្នុងឈាមក្នុងទឹកមូលក្នុងលមាក់ណាណាទៅមើលឃើញវាមានគ្រឿងគេឆ្លោះបញ្ចាំងអតិសគមអតគេយកមកដាក់មកឃើញមេរោគលុបនៅក្នុងឈាមក្នុងទឹកមូលលមាក់វារវើងខ្ញុំមកគ្រឿងបច្ចេកវិទ្យាទាំងអស់នឹងមានយន្តហោះកប៉ាល់ទឹកអីស្ដីអីអ្នកណាអ្នកធ្វើទេវតាប្អិនបើព្រមសត្វតែមនុស្សនឹងសត្វតែពុទ្ធលោកប្រាប់ឲ្យគ្មានណាបកាយជាមនុស្សទេប៉ុន្តែនៅតែយើងមិនដឹងយើងទៅដឹងតែទ្រឹស្ដីសាសនាដទៃដែលថាទេវតាប្អិនព្រមបកាយជាមនុស្សនឹងឯងបានចេះតាទៅហៅឲ្យទេវតាយងទៅឋានសួគ៌ប៉ុណ្ណឹងទៅហៅទៅបើចង់ទៅឋានសួគ៌ទៅធ្វើខ្លួនឯងបានទៅបានចង់ទៅនិព្វានទៅធ្វើខ្លួនឯងគ្មានពឹងណានាបានទេខ្ញុំមកដល់សរុបសេចក្តីមកនៅលើផែនដីនេះក្រោមមេឃមានណានាបកែជាមនុស្សគ្មានទេវាណាបកែជាមនុស្សទេមានតែមនុស្សនឹងឯងព្រោះយកមកភាសាគេនិយាយគេថាឋានមនុស្សនេះជាឋានកណ្ដាលមនុស្សកណ្ដាលនៅលើយើងទេវតាប្រព្រំទៅទាំងអស់នៅក្រោមយើងនរកប្រែតដេរិឆានអសុរកាយបានគេថាយើងកណ្ដាលព្រោះវាមានលើក្រោមវិញសួរថាអ្នកលើទៅពីណាអ្នកលើអាត្មារៀបទៅពីមនុស្សអាអ្នកក្រោមក៏ទៅពីមនុស្សដែរធម្មពលចំហាយនៃសេចក្តីអាក្រក់ដែលមនុស្សនឹងគេធ្វើអាក្រក់ទៅក្រោមហើយអាមនុស្សគេធ្វើល្អទៅលើគេមានអ្នកណាមានតែពីមនុស្សហើយពុទ្ធលោកតានៅលើដីក្រោមមេឃគ្មានអ្នកណាប្រកែជាមនុស្សយើងនៅតែមិនជឿមកហើយមិនដឹងព្រោះយើងមិនបានរៀនពុទ្ធសាសនាអត់បានដឹងទេបើថ្ងៃនេះប្រាប់ឲ្យដឹងហើយសាបានទេហើយកុំឲ្យវាអាភំឲ្យជាតិងាប់ទៅវិញមិនដឹងពុទ្ធលោកប្រាប់ថាម៉េចទៅដឹងតែពីគេឯងហ្នឹងអើបើញោមចង់បានសេចក្តីសុខ សួស្តីមានសម្បត្តិមានទ្រព្យយស័កក្នុងនោះធ្វើការទៅដោយកាយវាចាចិត្តហ្នឹងហើយញោមចង់ទៅកាន់បរលោកក៏ធ្វើការដោយកាយវាចាចិត្តដែរញោមចង់ចេញចាកសង្សារទុក្ខទៅកាន់ព្រះនិព្វានក៏ធ្វើដោយកាយវាចាចិត្តដែរឃើញទេមានអីតែមានប្រដេអថង្គិកមៈទាំង8ផ្លូវទាំង8ញើមមកអត់ទី1គឺសមាទិដ្ឋិទី2សមាសង្កបៈជាតួបញ្ញាគេធ្វើដោយចិត្តទី2សមាវាចាសមាកមន្តៈសមាអាជីវៈសមាអាយមៈហ្នឹងសមាអានេះជាតួសិលសមាវាចាសមាកមន្តៈសមាអាជីវៈ3នេះជាតួសិលហ្នឹងគេធ្វើដោយកាយសមាវាយាមៈសមាសតិសមាសម្ភេអានោះផ្លូវចិត្តយកមកតាកាយវាចាចិត្តតិតោណាប៉ុណ្ណឹងហើយខុសពីហ្នឹងអត់មានទេបានបើពុទ្ធថាខ្លួនត្រូវទីពឹងខ្លួនអត្តាហេអត្តណោអ្នកតោទីពឹងខ្លួនគឺទីពឹងកាយវាចាចិត្តជីវិតបើឥឡូវគិតមើលទៅយកយកអធិប្បាយអត្តបទអត្តន័យធឿដែលអាត្មាសំដែងមើលជីវិតរបស់យើងធ្វើស្អីដែលខុសពីអា3ហ្នឹងទៅរួចវាមានតែ3ហ្នឹងជាសេចក្តីពិតដែលព្រះសម្មាសម្ពុទ្ធលោកព្រានបដៅមនុស្សហ្នឹងឲ្យមនុស្សបដិបត្តិសេចក្តីការពិតហើយជំនឿដែលមិនខុសមនុស្សដែលជឿមិនខុសមាន4យ៉ាងញោមចាំតែជឿខុសពី4យ៉ាងជឿដល់ទីពី4យ៉ាងគឺខុសហើយជឿ4យ៉ាងគឺជឿមិនខុសជឿទី1កម្មសទ្ធាបល័យកម្មៈគឺអំពើសទ្ធាគឺជំនឿឲ្យជំនឿលើការងារទី2វិបាកសទ្ធាជឿផលរបស់ការងារទី3កម្មសកតាសទ្ធាជឿថាឲ្យតែជាតិជាមនុស្សឲ្យតែជីវិតមនុស្សនៅលើផែនដីនិយាយសរុបចែកខ្លីត្រូវតែធ្វើការមនុស្សមានការងារនឹងឯងជារបស់ខ្លួនដែលខានមិនបានទេតែកើតជាមនុស្សត្រូវតែធ្វើការជារបស់ការងារជារបស់យើងជារបស់មនុស្សតាមមិនធ្វើការអត់រស់បានទេអានឹងសេចក្តីពិតជឿត្រឹមត្រូវការងារដែលយើងធ្វើសប្តាហ៍ថ្ងៃជារបស់ផងយើងគឺត្រូវតែធ្វើមិនធ្វើអត់រស់បានតែឲ្យជឿថាការងារជារបស់យើងកម្មនឹងជារបស់យើងហើយទី3ទី4ជឿបញ្ញាត្រាស់ដឹងរបស់ព្រះពុទ្ធហៅតថាគតពោធិសទ្ធាជឿបញ្ញាត្រាស់ដឹងរបស់ព្រះពុទ្ធព្រះពុទ្ធលោកត្រាស់ដឹងមានបញ្ញាញាណត្រាស់ដឹងដែលអាត្មាសម្ដែងថាលោកទាំង3គឺដឹងទាំងអស់សង្ខារលោកក៏លោកដឹងសត្វលោកក៏ដឹងឱកាសលោកលោកជ្រាបបានជ្រាបបានអត់មានបានទៅរៀនពីណាគឺដោយបញ្ញាញាណដែលចាក់ធ្លុះទៅយល់ចឹងឲ្យជឿបញ្ញាត្រាស់ដឹងរបស់ព្រះពុទ្ធព្រោះកន្លែងខ្លះយើងជាមនុស្សមិនអាចដឹងបានឮបានទេដូចជាសំឡេងរបស់ទេវតាដល់ឆ្មាតូចល្អិតអែមទៅជាយើងស្ដាប់បានតែព្រះពុទ្ធលោកឮទេវតានិយាយគ្នាលោកឮរបស់អីដែលអាកំបាំងល្អិតសុខុមជាទីបំផុតព្រះពុទ្ធលោកមើលឃើញភ្នែកលោកឆ្ងាយប៉ុណ្ណាក៏លោកមើលឃើញអានឹងបានតែឲ្យជឿបញ្ញាត្រាស់ដឹងរបស់ព្រះពុទ្ធអានឹងសូមឲ្យញោមញាតជ្រាបអញ្ចឹងជឿនឹងអត់ខុសឲ្យតែប្រកាន់ជឿ4យ៉ាងគឺត្រឹមត្រូវទៅតាមសេចក្តីពិតដូចពាក្យអវាទទូលមានព្រានបដៅរបស់ពុទ្ធមានខ្លឹមសារហ្នឹងប្រាប់ក្នុងផ្ទៃពុទ្ធសាសនាទាំងមូលព្រះពុទ្ធលោកកាលណាជួបនឹងមនុស្សណាលោកបញ្យល់ពីហេតុផលពីកម្មផលឲ្យជឿកម្មផលបញ្យល់ពីការងារនិងផលរបស់ការងារអានឹងចឹងទី1ហើយហេតុផលអាទី2លោកប្រាប់សេចក្តីពិតសេចក្តីពិតដល់មនុស្សហ្នឹងដូចកើតការកើតចាស់ឈឺស្លាប់អីជាដើមសេចក្តីពិតហើយអានឹងចឹងប្រាប់នៅសច្ចធម៌ហ្នឹងគឺរបស់ពិតហើយសច្ចធម៌ហ្នឹងគឺសេចក្តីទុកមួយហេតុឯណាមិនកើតទុកមួយរំលត់ទុកមួយអមេគាដែលបដិបត្តិដើម្បីរំលត់នេះសេចក្តីពិតបើសេចក្តីពិតនេះគ្មាននរណាដឹងខុសពីពុទ្ធទេ នៅទី3ប្រពន្ធលោកប្រាប់មនុស្សឲ្យលះបង់សេចក្តីអាក្រក់ការងារអាក្រក់ពីកាយវាចាចិត្តអញ្ចឹងឲ្យនាំគ្នាធ្វើសេចក្តីល្អព្រោះនេះជាកម្មផលព្រោះមនុស្សត្រូវអាស្រ័យផលរបស់កម្មតែអ្នកឯងធ្វើការងារអាក្រក់បានផលអាក្រក់មកជួបប្រទះសេចក្តីទុក្ខវេទនានៃជីវិតឯងធ្វើល្អបានសេចក្តីសុខដល់ជីវិតរបស់អ្នកហ្នឹងគេថាឲ្យយើងលះសេចអំពើអាក្រក់ធ្វើសេចក្តីល្អអារិទី4អាលោកប្រាប់យើងឲ្យយល់ពីសេចក្តីអ្វីដែលត្រឹមត្រូវឲ្យលះបង់អាកំណត់ដែលយល់ខុសអាកំណត់ដែលយល់ខុសសេចក្តីសុខទុក្ខគេផ្ដល់ឲ្យសុំគេហ្នឹងអាហ្នឹងខុសហើយឲ្យយល់ពីថាអ្វីដែលយើងយល់ទៅក៏ស្អីទៅកើតពីយើងសុខទុក្ខយើងខ្លួនយើងអ្នកធ្វើទាំងអស់អានឹងចាំបានយល់វាត្រូវតែយល់ខុសថាគេឲ្យយល់ត្រូវថាយើងធ្វើខ្លួនយើងយ៉ាងបានទី5លោកប្រាប់ផ្លូវដែលឲ្យយើងបដិបត្តិទៅដើម្បីរំដោះខ្លួនចេញពីទុក្ខគឺអដ្ឋង្គិកមៈទាំង8អដ្ឋង្គិកមៈនេះអត់មានសាសនាណាដឹងទេមានប្រពន្ធមេសាសនាណាក៏មិនដឹងដែរហើយញោមញាតិដែលចង់ចេញចាកផ្លូវពីទុក្ខទៅការកាន់ព្រះនិព្វានបានបើមិនបដិបត្តិនៅក្នុងអរិយមគ្គទាំងអត់មានពិធីទៅរួចទេគ្មានពិធីទេអានឹងសូមជ្រាបចឹងសាសនាណាណាដទៃមានណារកចេញចាក់ទុកបានអត់មានទេរកផ្លូវទៅមិនឃើញទេសាសនាព្រាហ្មណ៍អ្នកបួសជាតាបោះឫស្សីអស់ត្រឹមឋានព្រំនៅទៅទីមិនរួចទេទៅនៅនឹងឯងខំខ្លាំងបដិបត្តិឡើងនៅបានត្រឹមពេលរូបសមាបត្តិអរូបសមាបត្តិប៉ុណ្ណឹងឯងត្រឹមឈានបានប៉ុណ្ណឹងឯងអត់ទៅរួចទេមានប្រពន្ធមួយទេដែលជាមនុស្សប្រសើរពិសេសនៅលើសាកលលោកនោះគ្មាននរណាមានបញ្ញាស្មើនឹងព្រះអង្គបានទេប្រពន្ធលោកដឹងទាំងអស់នឹងបានការត្រាស់ដឹងឡើងដែលលោកខំកសាងជាប្រពន្ធដើម្បីនឹងជួយស្រោចស្រង់យឹតយងសត្វលោកដែលកំពុងតែលិចលង់ក្នុងសាកោវេលវត្តសង្សារគឺត្រៃភពនេះឯងអានេះមកអត់បានសោកទេឲ្យចេញរួចប៉ុណ្ណោះដើម្បីបានសោកហើយដូចញោមញាតគ្រប់គ្នាទាំងអស់ក្នុងឋានៈជាពុទ្ធបរិស័ទត្រូវតែធ្វើការដោយកាយដោយវាចាចិត្តគឺបដិបត្តិក្នុងសិលសមាធិបញ្ញានឹងឯងហើយប្រពន្ធលោកដាស់តឿនលោកដាស់តឿនដល់ពូភិក្ខុតមនាលភិក្ខុទាំងឡាយអាយុរបស់មនុស្សទាំងឡាយនេះតិចណាស់សត្វដែលត្រូវទៅកាន់បរលោកគួរធ្វើកុសលគួរប្រព្រឹត្តព្រហ្មចរិយធម៌លោកប្រាប់តែអញ្ចឹងសត្វដែលកើតឲ្យឈ្មោះថាមិនស្លាប់មិនមានទេយ៉ាងតែឈ្មោះមិនស្លាប់មិនមានទេអាយុរបស់មនុស្សទាំងឡាយនេះមានត្រឹមតែ100ឆ្នាំទេឬថយចុះបន្តិចក៏មានលើសចុះបន្តិចក៏មានប្រាប់តែប៉ុណ្ណឹងឯងយើងត្រូវទៅកាន់បរលោកគឺត្រូវធ្វើកុសលប្រព្រឹត្តព្រហ្មចរិយធម៌ជាពូជឲ្យយើងទៅកាន់សេចក្តីសោកក្នុងកំណើតថ្មីពេលដែលលោកត្រាស់ដាស់តឿនយើងនៅឲ្យខំរើខ្លួនចេញពីសេចក្តីទុក្ខហ្នឹងអើយយើងកើតរួចហើយចាស់កំពុងតែចាស់ឈឺកំពុងតែឈឺនៅតែមួយទេដែរអានឹងត្រូវដឹងយ៉ាងនេះឧបាសិកាឧបាសិកាអឿគេម៉ែងហៅរ៉េតនេះគាត់បានទទួលគ្រប់អស់ហើយកើតរួចហើយចាស់រួចហើយឈឺហើយស្លាប់រួចហើយនៅឡើយយើងនេះយើងនេះក៏កើតរួចហើយចាស់កំពុងតែចាស់ឈឺកំពុងឈឺនៅតែមួយទេអានេះកុំគិតសំណោះទៅបាសិកាខ្លាំងពេកគេទៅផុតឯងទៅពីក្រោយគេហ្នឹងគិតត្រៀមខ្លួនឯងតែបាននេះឯងធ្វើទេសនាមកព្រឹកនេះអត់បានតាកតងឲ្យនៅបាសិការ៉េតនឹងបានតាកតងតែមនុស្សរស់ទេតែបាននេះឯងជាគ្រឿងដាស់តឿនក្រានរំលឹកអ្នកដែលរស់ដែលជិតស្លាប់ហើយឲ្យត្រៀមខ្លួន ព្រោះអ្នកដំណើរតែគេមានដំណើរគេត្រៀមស្បៀងគេហើយដើម្បីគេធ្វើដំណើរទៅនឹងអានឹងយើងដំណើរទៅកាន់ស្រុកកាន់ភូមិអាដំណើរទៅកាន់សេចក្តីស្លាប់នោះក៏ត្រូវត្រៀមដែរកុសលផលបុណ្យហ្នឹងអបើយើងធ្វើដំណើរក្នុងនោះត្រូវត្រៀមប្រាក់កាសអីគ្រឿងម្ហូបអាហារតាមផ្លូវដូចតែគ្នាអញ្ចឹងឯងរាទៅតាមភូមិមនុស្សលោកនេះឆ្លងភូមិអាធ្វើដំណើរឆ្លងកាត់ភូមិប្រទេសហ្នឹងវាជារឿងមួយងាយទេបាទទៅកាន់បរៈលោកហ្នឹងពីពឹងខ្លួនឯងមានទ្រព្យសម្បត្តិផ្ទាល់ខ្លួនឯងមិនទៅខ្ចីទៅសំណានាបានទេអានេះជាគ្រឿងអាត្រាស់ដាស់តឿនឲ្យញោមញាតពុទ្ធបរិស័ទក្នុងនាមជាអ្នកជឿគោរពពុទ្ធសាសនានោះឲ្យឈប់ពឹងគេទៅខំសំទៅខ្លួនឯងបានមានសង្ឃឹមបើអញ្ចឹងទើទេសនា ក្នុងកម្មវិធីបុណ្យលើកសពសង្សកាលឈាបនកិច្ចសពរបស់បាសិកាអឺគេមហេងហៅរ៉េតក្នុងឱកាសនេះក៏លមុំគួសមតាមកាលនឹងវេលាហើយតែមុននឹងបញ្ចប់ទទេសនានេះសូមប្រមូលនៅបញ្ញរាសីជាបញ្ញនិធិគំនោបុណ្យនៃផ្សព្វផ្សាយជូនដល់បាសិកាអរ៉េតបើដែលបានលះលោកទៅកាន់លោកខាងមុខហើយព្រមទាំងបុព្វការីជនទាំងឡាយគ្រប់រូបទាំងអស់ដែលលះលោកទៅមុនមុនហើយនឹងលោកថាទីណាកន្លែងណាក៏សំធ្វើទឹកចិត្តរីករាយអនុមោទនាទទួលកុសលផលបុណ្យដែលកូនចៅប្រុសស្រីទាំងឡាយញាតិមិត្តទាំងអស់ឧទ្ទិសជូនទៅក្នុងឱកាសនេះដោយទឹកចិត្តរីករាយលោកអ្នកទាំងឡាយនោះពេញចិត្តត្រូវការបការៈណាមួយក៏ចូលសម្រេចទៅតាមទឹកចិត្តរបស់លោកអ្នកមានគុណទាំងឡាយនោះចោលម្យ៉ាងទៀតក៏សំជូនពោសពសាទៅកើតឲ្យញោមញាតិជាក្រុមគ្រួសារកូនចៅទាំងអស់គ្នាដែលចូលមករួបរួមរំលែកមរណៈទុក្ខអំពីអបាសិការ៉េតក្នុងឱកាសថ្ងៃនេះនេះសូមឲ្យលោកចម្រើនលូតលាស់ដោយបញ្ញាដែលអំណាចស្ដាប់ធម៌ទេសនាប្រហែល1ម៉ោងហ្នឹងព្រោះទេសនាថ្ងៃនេះបានបញ្ជាក់ប្រាប់ឲ្យវិជាតិតងនឹងពុទ្ធសាសនានិងសាសនាព្រាហ្មណ៍ជាបោកជាបលហ្នឹងថ្ងៃនេះបំភ្លឺឲ្យយល់អស់ហើយបើប៉ុណ្ណេះនៅតែមិនយល់ទេគ្មានពិធីទេទៅតាមដំណើរទៅតែអញ្ចឹងហើយតែបដើមបានទេក៏ធ្វើមិនទៅតាមដំណើរទៅបើយើងធ្វើទេសនាក្នុងឱកាសនេះក៏សន្មតតែចាប់តែប៉ុណ្ណេះឯងអេវ៉ាំង សាធុសាធុសាធុគ្រាន់តែបានលឺធម៌ទេសនាបរិស័ទជាងថ្លារីរាយត្រៃបានស្ដាប់ព្រះអង្គធម៌វែងខ្លីហើយមានអត្ថន័យខ្លឹម